ទស្សនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយវិទ្យុនិងទូរទស្សន៍តេណិញនៅពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនជាតិនិងប្រិយមិត្តតាមដានកម្មវិធីមានដូចតទៅជាបឋមគឺមេតិការព័ត៌មានសហប្រតិបត្តិការពហុភាគីជំរុញវិស័យកសិកម្មបច្ចេកវិទ្យាខ្ពស់នៅខេត្តតេណិញគុតគុំ 95% មនុស្សចាស់លើភូមិសាខេតមានបានធានារ៉ាប់រងសុខភាពក្នុងឆ្នាំ2025បណ្ដាកន្លែងប្រឡងសកម្មរៀបចំមូលដ្ឋានសម្ភារៈសម្រាប់ស្ម័យប្រឡងបញ្ចប់វិទ្យាល័យឆ្នាំ2024ឥឡូវនេះសូមគ្រប់អញ្ជើញបងប្អូនជំនឿជាតិនិងប្រិយមិត្តតាមដានព័ត៌មានមានដូចតទៅប្រិយមិត្តជាទីគោរពសហប្រតិបត្តិការពហុភាគីជំរុញកសិកម្មបច្ចេកវិទ្យាខ្ពស់នៅខេត្តតេណិញគឺជាប្រធានបទនៃកម្មវិធីសន្ទនាដែលរៀបចំឡើងដោយមន្ទីរកសិកម្មនិងអភិវឌ្ឍជនបទខេត្តតេណិញរួមជាមួយនឹងសមាគមកសិករសម្ព័ន្ធសមាគមសហគ្រាសតេណិញនិងក្រុមហ៊ុនផ្លាស្ទិកធាវនៀងទៀងផុងរៀបចំប្រព្រឹត្តទៅនារសៀថ្ងៃទី15ខែមិថុនាឆ្នាំ2024នៅខេត្តតេណិញអញ្ជើញចូលរួមមានលោកមៀងតន្តំសមាជិកគណៈកម្មាធិការមជ្ឈមបកលេខាគណៈកម្មាធិការបកខេត្តតេណិញប្រធានក្រុមប្រឹក្សាប្រជាជនខេត្តនិងថ្នាក់ដឹកនាំបណ្ដាមន្ត្រីស្ថាប័នវិស័យនិងបណ្ដាគ្រួសារកសិករឆ្នើមរបស់ខេត្តតេណិញខ្លឹមសារជាច្រើនត្រូវបានចែករំលែកនិងពិភាក្សានៅក្នុងកិច្ចសន្ទនាដើម្បីគាំទ្រដល់អាជីវកម្មនិងគ្រួសារកសិករមានបន្ថែមដំណោះស្រាយនិងទទួលគេចិត្តបានរហ័សនៅវិធីសាស្ត្រអនុវត្តកសិកម្មបច្ចេកទេសវិទ្យាខ្ពស់នៅក្នុងខេត្តលោកងឿងដិនសឹងប្រធានមន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទខេត្តតេណិញបានឧទ្ទេសនាមអំពីគុណសម្បត្តិនិងនិន្នាការអភិវឌ្ឍកសិកម្មបច្ចេកវិទ្យាខ្ពស់នៅតេណិញដោយសង្កត់ធ្ងន់លើគោលនយោបាយគាំទ្រកសិកម្មចំនួន7បង្កប់ភាពងាយស្រួលសម្រាប់សហគ្រាសធ្វើអាជីវកម្មវិស័យកសិកម្មកសិករបង្កើនតម្លៃកសិផលគេចិត្តទីផ្សារអន្តរជាតិប្រកបដោយវិជ្ជាជីវៈនិងត្រឹមត្រូវជាងក្នុងកិច្ចពិភាក្សាដ៏សស្រាក់សស្រាំនៃសម័យប្រជុំសន្ទនាលើកទី2ស្ដីពីសហប្រតិបត្តិការពហុភាគីជំរុញវិស័យកសិកម្មបច្ចេកវិទ្យាខ្ពស់នៅតេណិញវាគ្មិននិងភ្ញៀវកិត្តិយសបានចែករំលែកវិធីសាស្ត្រនិងបទពិសោធន៍អនុវត្តគម្រោងកសិកម្មទំនើបប្រកបដោយប្រសិទ្ធភាពទន្ទឹមនឹងនោះបណ្ដាអាជីវកម្មក៏ចាប់អារម្មណ៍លើសម្ភារៈប្រើបានយូរដែលមានសុវត្ថិភាពសម្រាប់ប្រភពទឹកនិងប្រព័ន្ធអេកូឡូស៊ីដើម្បីរក្សាស្ថិរភាពផលិតកម្មក៏ដូចជាការពុះពារលើបទបញ្ញត្តិដ៏តឹងរ៉ឹងអំពីកសិផលនាំចេញរបស់បណ្ដាប្រទេសជឿនលឿនប្រិយមិត្តជាទីគោរពទន្ទឹមនឹងការអនុវត្តដំណោះស្រាយលិចធ្លោលើកំណែទម្រង់រដ្ឋបាលដំណោះស្រាយមួយចំនួនផ្សេងដើម្បីកែលម្អសន្ទុះ PCI ក៏ត្រូវបានខេត្តតេណិញយកចិត្តទុកដាក់នោះគឺជាការបើកចំហនិងផ្ដល់ព័ត៌មានទាន់ពេលវេលាអំពីផែនការដែលបានអនុម័តផែនការប្រើប្រាស់ដីធ្លីនិងបញ្ជីគម្រោងដែលកោះហៅវិនិយោគយន្តការនិងគោលនយោបាយលើកទឹកចិត្តវិនិយោគបណ្ដាព័ត៌មានអំពីកម្មវិធីគាំទ្រការអភិវឌ្ឍអាជីវកម្មលើប្រព័ន្ធផ្សព្វផ្សាយមហាជនទន្ទឹមនឹងនោះខេត្តនឹងលើកកម្ពស់ទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំក្នុងការផ្ដល់ព័ត៌មានទាន់ពេលវេលានិងឆ្លើយតបទៅនឹងសំណើរបស់អាជីវករនិងប្រជាពលរដ្ឋបង្កើនត្រួតពិនិត្យសេវាសាធារណៈប្រឆាំងនឹងអំពើពុករលួយបើកចំហនិងដំណាលភាពក្នុងដឹកនាំប្រតិបត្តិការទន្ទឹមនឹងនោះលើកកម្ពស់ស្មារតីទទួលខុសត្រូវក្នុងការងារធ្វើសេនាធិការនិងសំណើការងារក្នុងវិស័យទទួលបន្ទុកកាត់បន្ថយការជន់ជើងគ្នានិងប្រតិកម្មប្រទៀងគ្នាត្រួតពិនិត្យរោគមើល
និងដោះស្រាយតនពេលវេលានៅករណីប្រព្រឹត្តមុខដំណែងនិងសិទ្ធិអំណាចដែលបានប្រគល់បង្កលំបាកដល់អាជីវកម្មប្រិយមិត្តទីគោរពយោងតាមផែនការអនុវត្តកម្មវិធីសកម្មភាពជាតិស្តីពីមនុស្សចាស់នៅខេត្តតេនិញដំណាក់កាល 2022-2030 ខេត្តបានដាក់ចេញគោលដៅដល់ឆ្នាំ2025មាន 95% មនុស្សចាស់នៅលើភូមិសាស្ត្រខេត្តមានបានធានារ៉ាប់រងសុខភាពដើម្បីសម្រេចបាននៅគោលដៅនោះខេត្តបានដាក់ចេញនៅគោលនយោបាយគាំទ្រជាលក្ខជាពិសេសក្រុមប្រឹក្សាប្រជាជនខេត្តបានអនុម័តសេចក្តីសម្រេចចិត្តលេខ45នៅឆ្នាំ2022កំណត់ស្តង់ដារគ្រួសារក្រីក្ររបស់ខេត្តនិងគោលនយោបាយគាំទ្រដល់គ្រួសារក្រីក្រគ្រួសារជិតក្រីក្រពហុភាគីគ្រួសារក្រនៅខេត្តតេនិនគ្រួសារធ្វើកសិកម្មរុក្ខាប្រមាញ់និងនេសាទមានកម្រិតជីវភាពជាមធ្យមនៅលើភូមិសាស្ត្រខេត្តតេនិនដំណាក់កាលឆ្នាំ 2022-2025 តាមនោះខេត្តនឹងគាំទ្របន្ថែម 30% កម្រិតទូទាត់ធានារ៉ាប់រងសុខភាពសម្រាប់ប្រជាជននៅក្នុងគ្រួសារជិតក្រីក្រមជ្ឈមបានគាំទ្រ 70% គាំទ្របន្ថែម 70% កម្រិតទូទាត់ធានារ៉ាប់រងសុខភាពសម្រាប់ប្រជាជនក្នុងគ្រួសារដែលធ្វើការកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយនឹងកម្រិតជីវភាពជាមធ្យមមជ្ឈមបានគាំទ្រ 30% គាំទ្រ 100% នៃការទូទាត់ធានារ៉ាប់រងសុខភាពដល់គ្រួសារប្រជាពលរដ្ឋគឺជាគ្រួសារក្រីក្រនៅក្នុងខេត្តក្រៅពីនេះក៏នៅមានអង្គការនិងបុគ្គលជាច្រើនបានរួមដៃរួមកម្លាំងនិងជួយឧបត្ថម្ភថ្លៃដើមនៃការផ្ដល់បានធានារ៉ាប់រងសុខភាពដល់មនុស្សចាស់ដែលជួបការលំបាកជួយពួកគាត់មានលក្ខណៈចូលរួមក្នុងការធានារ៉ាប់រងសុខភាពប្រិយមិត្តជាទីគោរពសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2024នឹងប្រព្រឹត្តទៅនៅក្នុង2ថ្ងៃនៅថ្ងៃទី27ខែមិថុនាដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2024ទូទាំងខេត្តមានបេក្ខជនប្រឡងជាង 10,500 នាក់ចូលរួមដើម្បីរៀបចំលក្ខណៈល្អបំផុតសម្រាប់សម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2024បណ្ដាកន្លែងប្រឡងកំពុងសម្រេចជំហានចុងក្រោយសម្រាប់សម័យប្រឡងសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2024តេនិនមាន19អង្គភាពសាលាដាក់ធ្វើជាកន្លែងប្រឡងផ្លូវការនិង9អង្គភាពសាលាដាក់ធ្វើជាកន្លែងប្រឡងបំរុងកន្លែងប្រឡងផ្លូវការចំនួន19មានទីតាំងនៅវិទ្យាល័យនិងមធ្យមសិក្សានៅក្នុង9ស្រុកទីរួមខេត្តក្រុងតេនិនវិទ្យាល័យជំនាញហួងលេខាក្រុងតេនិនគឺជាទីតាំងប្រឡងផ្លូវការមួយក្នុងចំណោម19ទីតាំងប្រឡងសម្រាប់សម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2024ទីតាំងប្រឡងនៅសាលាមានបន្ទប់ប្រឡងសរុបចំនួន27បន្ទប់និងបន្ទប់រងចាំចំនួន6បន្ទប់ដោយសារវិទ្យាល័យជំនាញហួងលេខាគឺជាកន្លែងប្រឡងចូលថ្នាក់ទី10សម្រាប់ឆ្នាំសិក្សា 2024-2025 ដូច្នេះការរៀបចំមូលដ្ឋានសម្ភារៈបរិក្ខារត្រូវបានរៀបចំទុកជាមុនបច្ចុប្បន្នសាលាកំពុងបញ្ចប់ដំណាក់កាលចុងក្រោយដើម្បីថ្ងៃទី25មិថុនាក្រុមប្រឹក្សាប្រឡងសញ្ញាបត្រមធ្យមសិក្សានិងដំណើរការជាផ្លូវការការរៀបចំសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2024នៅទីតាំងប្រឡងនៃវិទ្យាល័យជំនាញមានបន្ទប់ប្រឡងចំនួន27និងបន្ទប់រងចាំចំនួន6
កន្លែងប្រឡងកំពុងរៀបចំមូលដ្ឋានសម្ភារៈបរិខារៀបចំតុនិងកៅអីសម្រាប់បន្ទប់ប្រឡងព្រមទាំងបន្ទប់រងចាំហើយបន្ទប់ក្រុមប្រឹក្សាកំពុងរៀបចំសាលាកំពុងបញ្ចប់ដំណាក់កាលចុងក្រោយត្រៀមល្អបំផុតសម្រាប់ការប្រឡងត្រូវបានធានាក៏កំពុងត្រៀមរៀបចំមូលដ្ឋានសម្ភារៈបរិក្ខារសម្រាប់ប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2024គណៈចាងវ៉ាងសាលាវិទ្យាល័យលេវីដុងក្រុងតៃណិនប្រមូលផ្ដុំធនធានទាំងអស់ដើម្បីបម្រើការប្រឡងដ៏សំខាន់នេះឲ្យបានល្អចំពោះវិទ្យាល័យលេវីដុងរៀបចំបន្ទប់ប្រឡងផ្លូវការចំនួន26និងបន្ទប់ប្រឡងបម្រុងចំនួន2ទន្ទឹមនឹងនោះជាមួយការរៀបចំមូលដ្ឋានសម្ភារៈបរិក្ខារសាលាកំពុងផ្ដោតលើការរំលឹកមេរៀនដល់សាធារណៈទី12ថ្ងៃទី21ខែមិថុនាឆ្នាំ2024សាលានឹងបញ្ចប់ការរំលឹកមេរៀនដល់សិស្សហើយគណៈចាងវាងសាលានឹងធ្វើការត្រួតពិនិត្យនិងរៀបចំតុកៅអីនិងសម្ភារៈប្រគល់ជូនក្រុមប្រឹក្សាប្រឡងបច្ចុប្បន្ននេះយើងខ្ញុំបានរៀបចំមូលដ្ឋានសម្ភារៈបរិក្ខារដូចជាបន្ទប់ដឹកនាំត្រួតពិនិត្យប្រឡងបន្ទប់ក្រុមប្រឹក្សាប្រឡងនិងលក្ខណៈចាំបាច់ដូចជាកាមេរ៉ាបន្ទប់ប្រឡងជាដើមបច្ចុប្បន្ននេះយើងខ្ញុំបានរៀបចំសម្ភារៈអគ្គិសនីនិងបន្ទប់យ៉ាងណាមិញចំពោះបន្ទប់ប្រឡងវិញសាលាក៏កំពុងរៀបចំឲ្យបងប្អូនរៀនសាឡើងវិញម្ល៉េះហើយយើងខ្ញុំនឹងបញ្ចប់ការរៀនសាប្រឡងនៅថ្ងៃទី21ហើយប្រគល់នៅថ្ងៃទី22បច្ចុប្បន្នមូលដ្ឋានសម្ភារៈបរិក្ខារបណ្ដាកន្លែងប្រឡងជាមូលដ្ឋានត្រូវបានសម្រេចក្រៅពីការរៀបចំសម្ភារៈបរិក្ខារការធានាសុវត្ថិភាពនិងសន្តិសុខនៃបន្ទប់ប្រឡងម្ចាស់ការក្នុងករណីមានស្ថានភាពមិនល្អកើតឡើងក៏ត្រូវបានកន្លែងប្រឡងយកចិត្តទុកដាក់មើងម៉ាត់ការសហការជាមួយមន្ទីរពេទ្យពន់ក៏ត្រូវបានអនុវត្តទាន់ពេលវេលាផងដែរការងារសហការនគរបាលក្រុងបានចុះមកត្រួតពិនិត្យបង្ការនិងពលរដ្ឋអគ្គិភ័យហើយអគ្គិសនីបានត្រួតពិនិត្យអគ្គិសនីនិងម៉ាស៊ីនភ្លើងដើម្បីសម័យប្រឡងសុវត្ថិភាពនិងស្របតាមបទបញ្ញត្តិនៃការប្រឡងអង្គតងវ៉ា đảm bảo đúng theo cái quy định của kỳ thi đối với công tác phối hợp để tổ chức cái ការងារសហការឆ្នាំ2024យើងខ្ញុំបានសហការជាមួយអគិសនីដើម្បីពិនិត្យឧបករណ៍អគិសនីធានាបាននៅលក្ខណៈសុវត្ថិភាពនិងផ្ដល់ចរន្តអគិសនីឲ្យបានគ្រប់គ្រាន់ក្នុងអំឡុងពេលប្រឡងទាក់ទងនឹងការងារពេទ្យបច្ចុប្បន្នសាលាសហការជាមួយមណ្ឌលពេទ្យនៅក្រុងដើម្បីបម្រើការប្រឡងឲ្យបានល្អសម្រាប់សម្ព័ន្ធយុវជនបង្កើតក្រុមជំនួយកម្លាំងរដូវប្រឡងសម្រាប់គណៈតំណាងអាណាព្យាបាលមានការលើកទឹកចិត្តនិងជំរុញស្មារតីដល់សិស្សមិនទាន់ដល់ពីសប្តាហ៍ទៀតគឺសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំនេះនឹងប្រព្រឹត្តទៅជាផ្លូវការដូច្នេះហើយទន្ទឹមនឹងការខិតខំប្រឹងប្រែងរបស់សាលានិងសិស្សគឺបណ្ដាថ្នាក់អាណាព្យាបាលក៏ត្រូវយកចិត្តទុកដាក់លើការវឹកវើនទាំងផ្លូវកាយនិងស្មារតីជួយកូនឲ្យចូលប្រឡងប្រកបដោយទំនុកចិត្តនិងសម្រេចបានលទ្ធផលល្អបំផុតទស្សនិកជនជាទីមេត្រីនៅពេលថ្មីៗនេះនៅគុំតែងតាំងក្រុងតេនិញនាយកដ្ឋានសិស្សានឹងការភិរុកជាតិខេតេនិញបានរៀបចំសិក្ខាសាលាបច្ចេកទេសថែទាំនិងបង្ការសត្វល្អិតលើដើមទៀបទៀបគឺជាប្រភេទផ្លែឈើពិសេសដែលបានដាំច្រើននៅជុំវិញតំបន់ភ្នំបាដែនអ្នកដាំទៀបបានអនុវត្តបច្ចេកទេសក្នុងការផលិតផ្លែតាមចិត្តដូច្នេះហើយទើបមានផ្លែផ្គត់ផ្គង់លើទីផ្សារពេញមួយឆ្នាំ
ដូច្នេះការថយអាយុដើមនិងសត្វល្អិតបង្កជំងឺលើផ្លែទៀបត្រូវបានអ្នកដាំចាប់អារម្មណ៍ក្នុងសិក្ខាសាលាលើកនេះលោកបណ្ឌិតហូវាងជាងអតីតនាយកមជ្ឈមណ្ឌលការពាររុក្ខជាតិភាគខាងត្បូងបានណែនាំដល់ប្រជាជននៅវិធីសាស្ត្រដាំទៀបប្រកបដោយនិរន្តរភាពក្នុងនោះណែនាំអំពីវិធីសាស្ត្រលំអងបន្ថែមសម្រាប់ដាំទៀបបច្ចេកទេសស្រោចទឹកដើម្បីធ្វើឲ្យដាំទៀបងាយស្រួលចប់ផ្លែបច្ចេកទេសដាក់ជីប្រកបដោយប្រសិទ្ធភាពរបៀបការពារសត្វល្អិតនិងជំងឺដូចជាសត្វល្អិតរួចចុះផ្លែជំងឺស្លឹកលើងស្អុយឬសប្រសិទ្ធផលផ្កាឈូកលើដាំទៀបចំណល់ជាច្រើនរបស់អ្នកដាំទៀបក៏ត្រូវបានអ្នកជំនាញពន្យល់យ៉ាងកប់ចិត្តក្នុងសិក្ខាសាលាប្រិយមិត្តជាទីគោរពចាប់ពីឆ្នាំ2021រហូតមកដល់បច្ចុប្បន្ននៅលើភូមិសាស្ត្រក្រុងតេនិញមានផលិតផលអូខូបចំនួន17ដែលត្រូវបានទទួលស្គាល់ក្នុងនោះ5ផលិតផលដែលទទួលបានចំណាត់ថ្នាក់ផ្កាយ4រួមមានផ្លែទៀបរបស់ក្រុមហ៊ុន Natani សម្បុកត្រជាកម្មកែច្នៃបឋមពីក្រុមហ៊ុន Long Park Vie និងនំគ្រាបសរនំគ្រាបល្ងនំគ្រាបអំបិលម្ទេសរបស់គ្រួសារអ្នកអាជីវកម្មដិនវឹកថាំងសង្កាត់នន្ទិនផលិតផលលំដាប់ផ្កាយ3ចំនួន12ប្រភេទគឺជាផលិតផលផ្លែឈើដូចជាផ្លែស្វាយផ្លែទៀបទឹកឃ្មុំក្រពស្វាយចន្ទីផលិតផលដែលផលិតពីយិនសិនជាដើមក្រុងបានម្ចាស់ការបង្កលក្ខណៈសម្រាប់ម្ចាស់ផលិតផលអូខបក្នុងការចូលរួមក្នុងពិធីបុណ្យនិងព្រឹត្តិការណ៍នានាក្នុងនិងក្រៅខេត្តរួមចំណែកលើកដំកើងផលិតផលសំខាន់សំខាន់និងឆ្នាំរបស់មូលដ្ឋានដូច្នេះកម្មវិធីបានទាក់ទាញអង្គភាពជាច្រើនចូលរួមនិងកាន់តែមានផលិតផលអូខបគុណភាពច្រើនឡើងបានទៅទីផ្សារនិងអ្នកប្រើប្រាស់ពេញចិត្តនិងវាតម្លៃខ្ពស់ប្រិយមិត្តជាទីគោរពកាលពីថ្ងៃទី14ខែមិថុនានគរបាលក្រុងតាំងបាងបានឲ្យដឹងថាកំពុងឃុំខ្លួនម្ដងអាសន្នងឿងវងយើងអាយុ39ឆ្នាំរស់នៅស្រុកតេងហាខេត្តហាតេងដើម្បីស៊ើបអង្កេតនិងបំភ្លឺករណីចោរកម្មមុននោះនាថ្ងៃទី30ខែឧសភាឆ្នាំ2024ងឿងវងយើងពេលដើរឆ្លងកាត់តំបន់ដីទំនេររបស់លោកតេវេហៈអាយុ59ឆ្នាំរស់នៅក្នុងសង្កាត់យ៉ាឡុកទីរួមខេត្តតាំងបាងបានឃើញកំណាត់ដែកជាច្រើនក្នុងទម្រង់ជាជើងច្រែងរោគចាក់ដែលមិនមានអ្នកថែមើលដូច្នេះកើតគំនិតលួចបន្ទាប់មកមុខសញ្ញាបានចូល Facebook រោគជួលបង DVT អាយុ32ឆ្នាំរស់នៅស្រុកពូកាខេត្តបិណ្ឌិញហើយបានបញ្ជូនទីតាំងនៅសង្កាត់លោកត្រាក់ទៅឲ្យបងតេដើម្បីលើកដាក់ដែកដែលលួចឡើងរថយន្តហើយដឹកទៅនៅវេលាម៉ោងប្រហែល9ព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2024យើងបានជួលរថយន្តស្ទូចមកជួបនឹងបងតេដើម្បីស្ទូចតែចំនួន6ដុំយកទៅកាន់ទីក្រុងហូជីមិញពេលដែលគាត់ទើបតែលើកដែកបាន3ដុំលោកហាក់បានរកឃើញហើយរៀបការទៅប៉ុស្តិ៍នគរបាលតាមរយៈការត្រួតពិនិត្យដែកចំនួន6ដុំទម្ងន់ជាង2តោនគឺជាទឹកប្រាក់ប្រមាណ30លានដុំតាមរយៈការស៊ើបអង្កេតបឋមយើងបានឆ្លើយសារភាពថាដោយសារចម្ពាក់លួយគេទើបហ៊ានប្រទួយបច្ចុប្បន្ននគរបាលទីរួមខេត្តត្រាងបាងកំពុងឃុំខ្លួនជនបង្កបណ្ដោះអាសន្នដើម្បីបន្តការស៊ើបអង្កេតនិងបំភ្លឺករណីប្រិយមិត្តទីគោរពផ្លូវលេខ795ឆ្លងកាត់ទីរួមស្រុកតឹងបៀងស្រុកតឹងបៀងត្រូវបានកែលម្អនិងពង្រីកប្រជាពលរដ្ឋមានការរំភើបនៅពេលដែលធ្វើដំណើរមានភាពងាយស្រួលប៉ុន្តែការជួសជុលផ្ទះនិងសាងសង់ថ្មីបានចប់គាំងអស់ជាច្រើនឆ្នាំដោយសារបញ្ហាផែនការកំណត់ប្រការគួរឲ្យនិយាយគឺក្រុមគម្រោងការជាច្រើនឆ្នាំតែមិនបានអនុវត្ត
ខ្ញុំបានទៅក្រុងដើម្បីសុំការអនុញ្ញាតសាងសង់ផ្ទះប៉ុន្តែខាងនោះផ្លូវនេះនៅក្នុងគម្រោងដូច្នេះខ្ញុំបានទៅទីនោះជាច្រើនដងមានការណាត់ជួបសម្រាប់ត្រីមាសទី1ត្រីមាសទី2ត្រីមាសទី3ត្រីមាសទី4រហូតសន្យារហូតមកដល់សប្តាហ៍នេះនៅតែមិនអាចឆ្លើយបានថាមានគម្រោងឬអត់ដើម្បីឲ្យប្រជាពលរដ្ឋដឹងអាចសាងសង់ផ្ទះបានធំទូលាយនិងរស់នៅបានសុខដំជាងនោះមិនត្រឹមតែជាទុក្ខលំបាករបស់គ្រួសារលោកទៀវងយើងប៉ុណ្ណោះទេប៉ុន្តែជាទុក្ខរួមរបស់គ្រួសារជាច្រើននៅមណ្ឌលទី1ទី2ទី3ទី4ទី7ទីរួមស្រុកតាំងបៀងគ្រូសាជាច្រើនមានតម្រូវការតាកតងនិងខ្ចីប្រាក់បញ្ចាំក៏មិនអាចធ្វើបានចាប់ពីឆ្នាំ2021ដល់បច្ចុប្បន្នវាជាឆ្នាំ2024ហើយហើយផែនការនេះនៅតែជាគម្រោងការព្យួរនិងមិនត្រូវបានដកចេញផ្ទះខ្ញុំក៏ត្រុតត្រោមចង់រៀបឲ្យកូនមានប្តីតើមានកន្លែងណាដែលឲ្យកូនរស់នៅខ្ញុំត្រូវសង់ផ្ទះហើយជួសជុលវាទើបខ្ញុំអាចរស់នៅបានប៉ុន្តែខ្ញុំនៅតែមិនអាចធ្វើវាបានប្រិយមិត្តទីក្រុមកិច្ចសហប្រតិបត្តិការប្រកបដោយប្រសិទ្ធភាពរវាងម្ចាស់បណ្ដាទូរទស្សន៍វៀតណាមនៅទីក្រុងហូជីមិញប៉ុស្តិ៍វេទវេ9និងបណ្ដាស្ថានីយវិទ្យុនិងទូរទស្សន៍នៅតំបន់ភាគខាងត្បូងក្នុងរយៈពេលកន្លងមិនត្រឹមតែរួមចំណែកបង្កើតភាពសម្បូរបែបនៃព័ត៌មានសម្រាប់ប៉ុស្តិ៍វេទវេ9ប៉ុណ្ណោះទេថែមទាំងរួមចំណែកដល់ការឃោសនានិងផ្សព្វផ្សាយសម្រាប់បណ្ដាមូលដ្ឋាននៅលើវេទវេ9និងប៉ុស្តិ៍វេទវេផ្សេងទៀតក្នុងត្រីមាសទី1នៃឆ្នាំ2024ស្ថានីយវិទ្យុនិងទូរទស្សន៍តេនិងគឺជាស្ថានីយមួយក្នុងចំណោមស្ថានីយទាំង3នៅក្នុងតំបន់មានចំនួនព័ត៌មានច្រើនបំផុតដែលត្រូវបានបញ្ជូនទៅកាន់ប៉ុស្តិ៍វេទវេ9ចាក់ស្ដែងស្ថានីយបានបញ្ជូនព័ត៌មាននិងអត្ថបទជិត50ទៅកាន់ប៉ុស្តិ៍វេទវេ9ដែលជាព័ត៌មានអំពីព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងវប្បធម៌សង្គមដែលមានកម្រិតឥទ្ធិពលរួមដល់ប្រទេសទាំងមូលឬតំបន់ណាំបូនិងបណ្ដារឿងរ៉ាវដែលនាំមកនូវលក្ខណៈវិសេសវិសាលរបស់មូលដ្ឋានបណ្ដារឿងរ៉ាវអំពីមនុស្សល្អការងារល្អជាច្រើនប្រធានបទស្ថានីយ៍តេនីងចាប់អារម្មណ៍ហើយក៏ជាបញ្ហាបច្ចុប្បន្នទាក់ទងនឹងការអភិវឌ្ឍសេដ្ឋកិច្ចទេសចរណ៍និងកសិកម្មបច្ចេកវិទ្យាខ្ពស់ខ្ញុំឃើញថាបញ្ហាជាច្រើនដែលស្ថានីយ៍តេនីងបានបញ្ជូនត្រូវបានជ្រើសរើសសម្រាប់ចាក់ផ្សាយលើប្រតិបត្តិព័ត៌មានរបស់វេទវេ9ក៏ដូចជាជ្រើសរើសសម្រាប់ចាក់ផ្សាយក្នុងប្រតិបត្តិព័ត៌មានវេទវេ1ក៏ដូចជាអត្ថបទព័ត៌មានជាច្រើនត្រូវបានរៀបចំជាកម្មវិធីទំព័រក្នុងស្រុករបស់វេទវេ9ខ្ញុំឃើញថាលទ្ធផលនាំមកមានការផ្លាស់ប្ដូរកាន់តែច្បាស់ពលគឺការសហការព័ត៌មានក្នុងស្រុកជាមួយវេទវេ9កាន់តែទូលំទូលាយនិងសាយភាយនាំមកឥទ្ធិពលទំនាក់ទំនងល្អសម្រាប់មូលដ្ឋានស្ថិតិចាប់ពីដើមឆ្នាំដល់ចុងខែមេសាព័ត៌មានជិត300អត្ថបទព័ត៌មានពីស្ថានីយ៍ក្នុងស្រុកនៅតំបន់ភាគខាងត្បូងផ្សាយតាមប្រព័ន្ធប្រតិបត្តិព័ត៌មានរបស់វេទវេ9ក្នុងចំណោមនោះមានព័ត៌មានអត្ថបទនិងរបាយការណ៍ជិត250ពីស្ថានីយ៍ទូរទស្សន៍និងវិទ្យុក្នុងតំបន់ភាគអាគ្នេយ៍ផ្សាយក្នុងកម្មវិធីទំព័រមូលដ្ឋានបារីវងតៅតេនិញនិងលំដងគឺជាស្ថានីយ៍ទាំង3ដែលមានចំនួនអត្ថបទព័ត៌មានច្រើនជាងគេបំផុតដែលភ្ញើមកវេទវេ9
ដែលស្មើនឹងចិត្ត 1.5 នៃចំនួនអត្ថបទព័ត៌មានរបស់ស្ថានីយ៍ទាំងអស់ចំណុចសំខាន់មួយទៀតក្នុងកិច្ចសារប្រតិបត្តិការរវាងវេទវេ9និងស្ថានីយ៍នេះគឺថាចាប់ពីដើមឆ្នាំរហូតមកដល់ពេលនេះវេទវេ9បានរៀបចំវគ្គបណ្ដុះបណ្ដាលជំនាញចំនួន2សម្រាប់អ្នកព័ត៌មាននិងអ្នកចងក្រងវេទវេ9និងបណ្ដាស្ថានីយ៍មានកិច្ចសារប្រតិបត្តិការជិតស្និទ្ធនេះគឺអាចធ្វើទៅបានគឺដោយសារកាលឆ្នាំ2023ជាលើកដំបូងដែលសន្និបាតសហការរវាងវេទវេ9និងស្ថានីយ៍ក្នុងតំបន់បានធ្វើឡើងដោយជួយនាំមកព័ត៌មានពីស្ថានីយ៍ក្នុងស្រុកឲ្យកាន់តែជិតស្និទ្ធទៅនឹងប៉ុស្តិ៍ទូរទស្សន៍ជាតិវេទវេ9 វេទវេ9ក្នុងនាមជាភ្នាក់ងារចរចាក្នុងតំបន់ដែលត្រូវបានប្រកល់សម្រាប់សហការសង្គមថាបណ្ដាអង្គភាពនិងស្ថានីយ៍ទូរទស្សន៍ក្នុងតំបន់នឹងបន្តសហការចែករំលែកនិងគាំទ្រអត្ថបទព័ត៌មានទើបដល់បន្ទួយមកវិញវេទវេ9បានត្រៀមខ្លួនរួចជាស្រេចដើម្បីទាញយកនិងប្រើប្រាស់ព័ត៌មានជាមួយប្រធានបទថ្មីប្រធានបទល្អជាមួយអត្ថបទរនៅចាក់ស្ដែងរបស់ប្រជាពលរដ្ឋដើម្បីចាក់ផ្សាយលើវេទិកាផ្សេងទៀតរបស់ស្ថានីយ៍វៀតណាមនេះជាសំណុំពរមួយរបស់គណៈនាយកវេទវេ9សម្រាប់អ្នកព័ត៌មាននិងអ្នកចងក្រងនៅពេលសហការជាមួយបណ្ដាស្ថានីយ៍វិទ្យុនិងទូរទស្សន៍ក្នុងតំបន់ត្រូវយកចិត្តទុកដាក់និងបញ្ចាក់ឲ្យច្បាស់លាស់ដិតដល់នឹងធ្វើឲ្យចាក់ស្ដែងនៅប្រសិទ្ធភាពការសហការឃោសនាក្នុងរយៈពេល9ខែកន្លងមកនេះហើយក៏ជាមូលដ្ឋានគ្រឹះសម្រាប់រយៈពេលខាងមុខធ្វើយ៉ាងសពទៅកិច្ចសហប្រតិបត្តិការរវាងវេទវេ9និងស្ថានីយ៍វិទ្យុនិងទូរទស្សន៍ក្នុងតំបន់មិនត្រឹមតែរួមចំណែកបង្កើតព័ត៌មានដ៏សម្បូរបែបសម្រាប់វេទវេ9ប៉ុណ្ណោះទេប៉ុន្តែទាមទាររួមចំណែកដល់ការឃោសនានិងផ្សព្វផ្សាយសម្រាប់បណ្ដាមូលដ្ឋាននៅលើវេទវេ9នឹងពោះផ្សេងទៀតរបស់វេទវេប្រិយមិត្តជាទីគោរពកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុនិងទូរទស្សន៍តេនិញនៅពេលនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមថ្លែងអំណរអគុណចំពោះការយកចិត្តទុកដាក់របស់បងប្អូនជនជាតិនិងប្រិយមិត្តខ្ញុំបាទនិងអ្នករៀបរៀងកម្មវិធីសូមជម្រាបលាដោយមេត្រី